Liverpool ban chang Manchester City 1-4 knong ka prakuot Premier League leuk chong kraoy robas puke da nuh keu chea ka chang knong tuk dai kruon ai knong league 3 dong chop chop khnie ba da chea sathete on do kamro da Liverpool pum thlop chuop knong riyak pel yu dae ba da chang 3 dong chop chop khnie knong niem chea krom ka pie cheung aich Premier League លោក ជេមី Carragher ដែលជា legend មួយរូបរបស់ Liverpool បានលេងឲ្យ Liverpool តែ មួយគត់ក្នុងអាជីពរបស់លោក ពីឆ្នាំ 1996 ដល់ 2013 នោះ បានលើកឡើងអំពី កីឡាករនៅក្នុងទួនាទី 3 ដែលលោកគិតថា Liverpool ត្រូវការទិញយកមករួមក្រុមនៅក្នុងរដូវក្តៅខាងមុខនេះ ដើម្បីពង្រឹងក្រុមឡើងវិញ ហើយធ្វើឲ្យ Liverpool ខ្លាំងជាថ្មីនៅរដូវកាលក្រោយ សម្រាប់រដូវកាលនេះ លោក ជឿជិន ក្លប ក៏បាននិយាយ ដែរ ថា ក្រោយ ការ ប្រកួត ចាញ់ Man City នោះ អតិភិប ចម្បង របស់ Liverpool នៅ ក្នុង រដូវ កាល 2020-2021 នេះ គឺ ធ្វើ ម៉េច ឲ្យ បាន Top 4 នៅ ក្នុង ក្របខ័ណ្ឌ Premier League បាទ លោក Carragher បាន លើក ឡើង ថា កីឡាករ ជម្រើស 11 អ្នក ដំបូង របស់ Liverpool បច្ចុប្បន្ន នឹង ភាគ ច្រើន លេង សឹង តែ គ្មាន ពេល សម្រាក ហើយ កម្រ មាន ការ ផ្លាស់ ប្ដូរ ណាស់ តាំង តែ ពី វគ្គ ផ្ដាច់ ព្រ័ត្រ Champions League 2018 មក លោក បាន លើក ឡើង ថា ពួក គេ លេង ច្រើន នួយ ហត់ ច្រើន បាទ អញ្ចឹង លោក គិត ថា កីឡាករ របស់ Liverpool បច្ចុប្បន្ន នឹង ហត់ នឿយ ទាំង កម្លាំង កាយ ផង ទាំង ផ្លូវ ចិត្ត ផង បាទ ជា ការ ពិត លោក Jurgen Klopp តាំង ពី ចូល ដឹក នាំ Liverpool លោក បាន កស ាង ក្រុម Liverpool ឲ្យ ក្លាយ ទៅ ជា ក្រុម ដ៏ ខ្លាំង បំផុត មួយ នៅ ក្នុង ទ្វីប អឺរ៉ុប បាទ ឲ្យ បាន ឡើង ដល់ ផ្ដាច់ ព្រាត់ Champions League 2018 តែ ចាញ់ 2019 ឈ្នះ វគ្គ ផ្ដាច់ ព្រាត់ រួច ហើយ លើក ពាន Premier League ជា លើក ដំបូង រដូវកាល 2019-2020 ដែល ជា ការ ឈ្នះ លីគ កំពូល ជា ថ្មី ក្រោយ អាខាន តាំង ពី ឆ្នាំ 1990 មក បាទ ការ ប្រកួត ចាញ់ ជាប់ គ្នា 3 ដង ក្នុង លីគ នៅ ទឹក ដី ខ្លួន ឯង នៅ Anfield បាទ យ៉ាង កម្រ ដូច នេះ គឺ ជា អ្វី មួយ ដែល ជា ក្តី បារម្ភ បាទ សម្រាប់ ក្រុម ហង ក្រហម បាទ យ៉ាង ណា ក៏ ដោយ លោក Carragher ជឿ ជាក់ ថា អតីត ក្លឹប របស់ លោក នឹង ត្រឡប់ មក វិញ ខ្លាំង ជាង មុន នៅ ក្នុង រដូវកាល បន្ទាប់ តែ ក៏ ត្រូវ ការ ទិញ កីឡាករ ថ្មី ថ្មី ដូច ដែល លោក Jurgen Klopp ធ្លាប់ បាន ធ្វើ នៅ ពេល កន្លង មក ដែរ បាទ កាល ពី ឆ្នាំ 2018 វគ្គ ផ្ដាច់ ព្រាត់ Champions League រដូវកាល 2017-2018 នោះ បាទ ក្រុម Liverpool បាន ប្រកួត ចាញ់ Real Madrid ក្នុង ការ ប្រកួត ផ្ដាច់ ព្រាត់ នៅ ទីក្រុង Kiev ប្រទេស Ukraine ហើយ បើ យើង និយាយ អំពី ដំណើរ វិវត្ត របស់ Liverpool បាទ មុន ដំបូង ឡើយ មុន ពេល ដែល លោក Jurgen Klopp មក Liverpool មិន ទាន់ ជា ខ្លាំង ខ្លា អី ទេ បាទ មកល្មមហើយ នៅ ពេល ដែល លោក Klopp មក ដល់ ដំបូងមក អស់ ហ្នឹង ក៏ មិន ទាន់ ប៉កែ អី ប៉ុន្មាន ដែរ គឺ ភាគ ច្រើន លេខ 6 លេខ 7 អី ចឹង ទៅ តែ បន្ទាប់ ពី រដូវកាល ដំបូង បាទ ដែល រដូវ ក្តៅ ដំបូង លោក Jurgen Klopp បាន នាំ ចូល កីឡាករ 3 នាក់ គឺ ខ្សែ កា ពី កដាល Joel Matip បាទ ខ្សែ បម្រើ កដាល Gio Wijnaldum ហើយ នឹង ខ្សែ បយុទ្ធ ស្លាប Sadio Mane បាទ 3 នាក់ នេះ មក បាន ពង្រឹង ក្រុម Liverpool នឹង ពី ក្រុម ក្រៅ Top 4 ឡើង ចូល Top 4 បច្ចេក បាន កៅអី Champions League រយៈ ពេល 12 ខែ បន្ទាប់ មក ទៀត បាទ លោក Klopp បាន នាំ ចូល ដូច ជា Mohamed Salah បាទ នៅ ក្នុង រដូវ ក្តៅ ហើយ នៅ ក្នុង ខែ មករា រដូវ កាល ដដែល នោះ បាន នាំ ចូល ខ្សែ ការពារ ដ៏ រឹង មាំ កន្លង តម្លៃ អតិថិកកម្ម ពិភព លោក ខ្សែ ការពារ Virgil van Dijk បាទ មុន ពេល ត្រូវ បាន បំបាយ ដោយ កីឡាករ Harry Maguire នៅ Man U ថ្ងៃ នោះ ទិញ van Dijk ក្នុង ខែ មករា រួច ហើយ នោះ ក៏ បាន ទិញ Alisson មក ទៀត បាទ យក អ្នក ចាំ ទី ថ្មី មក ខ្សែ ការពារ កដាល ថ្មី មក ពង្រឹង មក រួម ជាមួយ នឹង Mohamed Salah ខ្សែ បយុទ្ធ មុន ស្រួច ដែល មក ដល់ ក្នុង រដូវ ក្តៅ មក ដល់ មុន van Dijk ហើយ នឹង Alisson បន្តិច នឹង ធ្វើ ឲ្យ Liverpool ឡើង ដល់ ផ្ដាច់ ព្រាត់ Champions League 2018 ប៉ុន្តែ ចាញ់ ដល់ ហើយ ទេ មិន ទាន់ ឈ្នះ ទេ កន្លង តែ ក្រោយ មក ទៀត ក៏ បាន ឈ្នះ Champions League វគ្គ ផ្ដាច់ ព្រាត់ 2019 ហើយ នឹង ឈ្នះ ជើង ឯក League បាទ ក្នុង ឆ្នាំ 2020 អញ្ចឹង សម្រាប់ លោក Carragher បាន លើក ឡើង ថា Liverpool នៅក្នុងរដូវក្តៅខាងមុខត្រូវការទិញកីឡាករ3នាក់ក្នុងតំបន់ដូចគ្នាអញ្ចឹងដែរបាទក្នុងតំបន់ដូចគ្នាយូណៃតេដព្រោះដូច Alisson ដូច Van Dijk កុំតែលបុះហ្នឹងណា Van Dijk បាទដូចជា Salah ជាដើមលេងស្ទឹងតែគ្មានពេលសម្រាកបាទលេងញឹកញាប់មែនទែននៅក្នុងការប្រកួតហើយលោកបាននិយាយថាកីឡាកររបស់ Liverpool ខ្លាំងមុតស្រួចតែជំរឿនដំបូងឯងដល់ពេលកីឡាករបំរុងវិញគឺពិបាករកកីឡាករដែលមានកម្រិតសមត្ថភាពល្អអាចមកជំនួសកីឡាករជំនឿដើមអ្នកដំបងបានអញ្ចឹងហើយបានជាលោក Klopp កម្រ rotate បាទកម្រឆ្លាស់កីឡាករលេងក្នុងជំនឿដើមអ្នកដំបងលោកគិតថាប្រសិនបើប្រមាណឆ្នាំចុងក្រោយនេះលោក Klopp
សាឆ្លាស់កីឡាករក្នុងជម្រើសដំបូងអ្នកដំបងលីវើពូលប្រហែលជាមិនខ្លាំងប្រហែលជាមិនបានឈ្នះពានទេពីព្រោះកីឡាករបំរុងរងថ្ងៃលោកថាពុំសូវមានគុណភាពវិសេសវិសាលអីទេគឺថាមកល្មមមកល្មមអញ្ចឹងកីឡាករជម្រើសដំបូងអ្នកដំបងរបស់លីវើពូលដែលលោកក្លុបដាក់លេងគឺលេងសឹងដល់រាល់ប្រកួតតែម្ដងបាទលោកបានលើកឡើងជាបន្តទៀតថាលីវើពូលឥឡូវនេះលោកមើលឃើញថាហាក់ដូចជាហត់នឿយទាំងកាយហើយនិងទាំងចិត្តបាទស្រដៀងគ្នាទៅនឹងអ្វីដែលពួកគេបានជួបប្រទះក្នុងឆ្នាំ2018កន្លងទៅអញ្ចឹងសម្រាប់កីឡាករដូចជា Van Dijk បាទហើយកាលនោះមាន Dejan Lovren មួយដែរលេងក្នុងតំណែងខ្សែការពារកដាលដៃគូគ្នានៅក្នុងប្រព័ន្ធការពារ4ហ្នឹងលោកបាននិយាយថាសឹងតែមុខដដែល Lovren ឥឡូវហ្នឹងលេងនៅ Liverpool ទេបើណាលោកថាកាលនោះក្នុងវគ្គប្រិយប្រវត្តិហ្នឹងប៉ះសិនបើ Matip fit Matip ក៏ប្រហែលជា Cyril Lovren ដែរហើយរាល់ថ្ងៃហ្នឹងMatip ក៏នៅ Liverpool Van Dijk ក៏នៅ Liverpool ចូល Gomez ក៏បន្តនៅ Liverpool ជាបន្តទៀតដែរហើយខ្សែបម្រើកណ្ដាលរបស់ Liverpool រាល់ថ្ងៃបាទមានគឺ Wijnaldum ហើយនិង Jordan Henderson បាទដែលជាជំរើសដំបូង James Milner ក៏នៅនឹងហើយ4 5ប្រកួតចុងក្រោយបើទោះបីជាវ័យ30ប្លាយទៅហើយក៏នៅតែលេងដែរស្របពេលដែលកីឡាករមួយចំនួនមានរបួសបាទបន្ទាប់មកទៀតលោក Klopp ក៏បាននាំចូលសមាជិកថ្មីនៅតំបន់បម្រើមួយទៀតគឺ Fabinho ដែលអាចលេងបម្រើការពារឬក៏លេងការពារបានខ្លះបាទបន្ទាប់មកទៀតនៅតំបន់ប្រយុទ្ធបាទនៅតំបន់ប្រយុទ្ធដដែលរហូតប្រហែលឆ្នាំចុងក្រោយនេះគឺSadio Mane, Mohamed Salah និង Roberto Firmino បាទ3នាក់ហ្នឹងគឺចាប់ដៃគូប្រយុទ្ធនៅក្នុងជម្រើសដំបូងយ៉ាងកម្របាត់មុខមែនទែនបាទអញ្ចឹងបើមើលទៅស្ថិតិនីតិនៃកីឡាករដែលចូលលេងនៅក្នុងក្របខ័ណ្ឌ Premier League ច្រើនជាងគេតាំងពីខែសីហា2018មកគឺកីឡាករនៅក្នុងជម្រើសដំបូងរបស់ Liverpool ហ្នឹងលេងច្រើនជាងគេមែនទែនបាទក្នុងកម្រិតមួយដែលថាសឹងតែអត់បានសម្រាប់ហើយធ្វើឲ្យពួកគេមានភាពនឿយហត់ខ្លាំងបាទតែក៏ជោគជ័យដែរដែលឈ្នះពានដូចជា FIFA Club World Cup បាទឈ្នះ Champions League ឈ្នះ Super Cup បាទឈ្នះ Premier League អីចឹងទៅយ៉ាងណាក៏ដោយលោកគាត់ថា Liverpool បាននៅក្នុងរដូវក្តៅខាងមុខនេះគួរតែទិញកីឡាករនៅក្នុង3តំណែងយកមកដូចអ្វីដែលលោក Klopp បានធ្វើបាទនៅក្នុងដើមរដូវកាល2010ប920អញ្ចឹងដែរបាទក្នុងនោះបាទលោកបានលើកឡើងថាតួនាទីសំខាន់3ដែលជាគន្លឹះឲ្យលីវើពូលខ្លាំងឡើងវិញនៅរដូវកាលក្រោយហ្នឹងគឺនៅក្នុងតួនាទីអ្នកចាំទីបាទតួនាទីខ្សែការពារកដាលថ្ងៃនេះមានអូសានកាបាក់ហើយអូសានកាបាក់ខ្ចីមកពីឆាគេទេអញ្ចឹងអាចថាមានអូសានខាបាក់មួយឬមួយក៏បន្តមកទៀតចប់រដូវកាលនឹងខាបាក់ត្រឡប់ទៅវិញមិនអត់ទាន់ដឹងប៉ុន្តែក៏ត្រូវការអ្នកមកជំនួសវ៉ៃណាដូមដែរបាទនៅតំបន់បម្រើកដាលបាទហើយចំណែកឯនៅតំបន់ប្រយុទ្ធវិញក៏លោកគាត់ថាគួរតែមានម្នាក់ទៀតដែលខ្លាំងដែរមកដែរបាទមកដែរអញ្ចឹងមានន័យថាតួនាទីបាទការពារកដាលបាទតួនាទីបម្រើកដាលហើយនឹងតួនាទីប្រយុទ្ធបាទដែលលោកគាត់ថាគួរតែមានអ្នកខ្លាំងមកត្រៀមជំនួសពួកគេខ្លះខ្លះដែរជាជាងដាក់តែសាឡាម៉ាណេហ្វឺមីណូសាឡាម៉ាណេហ្វឺមីណូដែលដែរហើយនឹងខ្សែការពារកដាលវ៉ាន់ដៃកជូកូមេសវ៉ាន់ដៃកជូកូមេសម៉ាទីបអីចឹងទៅបាទអាលីសុនអីក៏លេងស្ទាំងដែរគ្មានពេលសម្រាប់ដែរលើកលែងតែពេលរបួសទេហើយអ្នកចាំទីដៃទី2ទី3បន្ទាប់ពីអាលីសុនគឺមិនសូវយកទុកចិត្តបានដោយអាលីសុនប្រហែលទេចឹងត្រូវការអ្នកដែលបកែផាក់ផែលនឹងអាលីសុនដើម្បីមកលេងដែរបាទនៅក្នុងជំរើសដំបូងអ្នកដំបូងពេលខ្លះដើម្បីឲ្យអ្នកមួយចំនួនហ្នឹងបានសម្រាប់ផងហើយនឹងអាចកែប្រែតាក់តិចខ្លះខ្លះដើម្បីកុំឲ្យគូបរិបាកហ្នឹងចាប់កុកចាប់កដងបានពេក